bạn cái hạt tự nhiều sọt hay khang nhiều bọc nhôm đấy cứ dùng ọt miền bàn prà chiếc scoi trong ọ cứ phải nhiều sọt tại một đó bà chịu môi nâng tất vía có sọt được nhiệt đây chẳng ruột chiết bọc nhôm cứ chu vô tập mền đèn như bạn chẳng bớt sân chia còn ọt bạc bò chịu môi nâng tự nôm bà em tế rồi môi còn lang chiếc scoi thế bọn còn ai lì tự rồi môi có ទឹកខ្មុំឬមួយក៏ស្ករដែលគាត់អាចពេញចិត្តបានចាចាបងតាមនៅបានចាតាមពិតទៅតកតងទៅនឹងការផលិតទាំងអស់នេះគឺសំខាន់បំផុតចាការយកចិត្តទុកដាក់ហើយទៀមទាពេលវេលាហើយជាពិសេសតាមដងគឺភាពស្មោះត្រង់របស់ចាចាសិប្បកម្មចាថាទៀមទារកនៅវត្ថុធាតុដើមដែលល្អដែលធម្មជាតិពិតប្រាកដតែប៉ុន្តែសម្រាប់ប្រទេសកម្ពុជារបស់យើងដូចជាមិនសូវពិបាករកទេមែនទេសម្រាប់ដូចថាព្រមឬក៏ញោដែលមានលក្ខណៈធម្មជាតិអញ្ចឹងព្រោះថាឥឡូវនេះគឺពួកគាត់បានយល់ដឹងច្រើនចាចាបងអូនជាពលរដ្ឋរបស់យើងពេលខ្លះទៅគាត់មានដាំនៅតាមផ្ទះរបស់គាត់ចឹងទៅហើយចាការដាំដុះហ្នឹងមើលទៅដូចថាពេលខ្លះគឺគាត់ឲ្យដោះតាមលក្ខណៈធម្មជាតិតែម្ដងអញ្ចឹងធម្មជាតិបើច្រើនបើសិនផ្លែញោវិញគាត់ដោះតាមធម្មជាតិគាត់មិនរវល់អីទេពេលដែលឃើញមកច្រើនឈូច្រើនតាមថ្ងៃយកមកឈូច្រើនអញ្ចឹងទៅវាជ្រុះចោលតែទេអញ្ចឹងយកមកលាងទឹកឲ្យស្អាតដាក់ចូលក្នុងកែវទុកទៅចាពេលណាបងចង់ហូបបងដួសយកមកហូបមកបងយកទៅត្រាំស្រាហូបក៏បានជួយកម្លាំងរបស់គាត់ដែរប៉ុន្តែយើងអត់គិតទៅលើស្រាទេគិតថាបើវាសុទ្ធវិញបងកុំឲ្យប៉ះពាល់សុខភាពគាត់ចាចាបាទប៉ុន្តែខ្មែរយើងក៏ឡងមកបងនឹងស្រាផ្លែយកគេយកទៅត្រាំស្រាចានឹងហើយយើងអត់ដឹងទៅយកធ្វើអីកាលហ្នឹងណាបាទហើយខ្ញុំផ្ដល់យោបល់គាត់មួយទៀតមិនតែប៉ុណ្្នឹងទេគាត់អាចយកមកញោមខ្ចីណាគឺមួយគាត់ច្រើនពេកទៅគាត់អត់អាចបន្ទុំបានច្រើនខាប់បានច្រើនគាត់អាចចិត្តចិត្តធ្វើជាចំណិតដាក់ហាលហើយឬធ្វើជាតែអូបាទអានោះគាត់អាចទទួលភ្ញៀវបានទៀតធ្វើតែឬមួយក៏គាត់អាចមានលទ្ធភាពអាចធ្វើជាតែនោះគាត់ធ្វើជាម្សៅបានទៅជាម្សៅផ្លែញោទៀតបាទគាត់អាចយកមកហូបបានជួយដល់សុខភាពគាត់ដូចគ្នាដែរចាចាតែបងមានន័យថាការកែច្នៃដូចថាលក្ខណៈជាតែឬក៏ជាមានបងមានប៉ុន្តែខ្ញុំអត់បានដាក់ហោដើម្បីសូយបាទចាប៉ុន្តែខ្ញុំមាននៅក្នុងនឹងបាទហើយក៏មាននៅក្នុងទីផ្សារហើយដែរហើយក៏មានការពេញនិយមច្រើនដែរបាទពងពេលវាមានរសជាតិយូរអែមណាតែនឹងបាទបាទចាពិសេសមែនតើបាទបងបាទអញ្ចឹងឃើញថាចំពោះថាវត្ថុធាតុដើមទាំងអស់ហ្នឹងគឺពេលខ្លះមានការពិបាកទេក្នុងការស្វែងរកឬក៏វាមានការខ្វះខាតអីទេចាកាលពីកន្លងមកពី2 3 4ឆ្នាំមុនខ្ញុំពិបាកមែនតើជាពិសេសគឺញោអត់ពិបាកទេខ្ញុំពិបាកទៅលើមរុំបងនឹងស្រាប់ឲ្យបងប្អូនយើងគាត់ដើមជាលក្ខណៈគ្រួសារទេបាទអញ្ចឹងប្រមូលហើយចង្វាក់ផលិតកម្មរបស់យើងវាចិត្តកើនឡើងពីមួយថ្ងៃទៅថ្ងៃកន្លងមកតាម20គីឡូនេះចាបាទស្រស់ណាស់រហូតដល់សប្តាហ៍ថ្ងៃឡើងរហូតដល់200គីឡូក្នុងមួយថ្ងៃតម្រូវការក្នុងការផលិតបាទអញ្ចឹងគាត់បេះតាមអាសាមួយខែក្រោយមកគាត់បេះបានទៀតហើយក្នុងមួយផ្ទះខ្ញុំប្រមូលបានមកទៅប្រហែលជា2គីឡូ3គីឡូអស់ហើយចាបាទអញ្ចឹងក្នុងមួយភូមិខ្ញុំប្រមូលតាមអាសាអស់ខ្ញុំអាសាអស់បាទចាពិបាកមែនទែនប៉ុន្តែឥឡូវនេះខ្ញុំបានសហការជាមួយនឹងខាងម្ចាស់ដីដែលគាត់មានដីធំធំចាបាទ4 10ហិកតាឡើងទៅគឺគាត់ចាប់ផ្ដើមដាំឲ្យយើងហើយគាត់លក់យកមកឲ្យវិញហើយបច្ចេកទេសនៃការដាំហ្នឹងគឺយើងបានផ្ដោតទៅឲ្យគាត់បាទតែពូជក្ដីការចំណាយផ្សេងផ្សេងនៅក្នុងចការបកគាត់និងកសិដ្ឋានរបស់គាត់គឺគាត់ជាអ្នកចំណាយហើយបន្ទាប់ពីបានផលចាប់ដើមពីដំណើរការទៅរហូតដល់បានផលមកគឺយើងបានជើញទៅខាងសមាគមគាត់ចុះទៅជួយមើលរហូតបាទដើម្បីឆែកមើលតាគាត់លួចប្រើដែរបងបងប្អូនយើងមួយចំនួនពេលខ្លះគាត់ដើម្បីចង់បានផលខ្លាំងមែនទែនណាបងបាទគាត់អាចនឹងលួចប្រើបាទអញ្ចឹងរយៈពេលកន្លះឆ្នាំឬ3ខែកន្លះឆ្នាំឬក៏មួយឆ្នាំគាត់ចុះទៅម្ដងចាប៉ុន្តែគាត់មានកម្មវិធីរបស់គាត់លួចគេហៅថាលួចទៅទៀតបាទបាទព្រោះគាត់មានបណ្ដាញរបស់គាត់បាទគាត់លួចទៅពិតពេលសិនជាគាត់លួចប្រើគាត់គេកន្លែងទៅដឹងគីមីឬក៏មិនគីមីប្រើយីកន្លែងទៅដឹងតែម្ដងចាចាបាទអញ្ចឹងមានការពិបាកតាមតាឥឡូវយើងបានធូរស្បើយខ្លះពីវត្ថុធាតុដើមចាអរគុណបងអញ្ចឹងនេះខ្ញុំសូមបញ្ចប់ការតាក់ទងទៅនឹងបច្ចេកទេសក៏ដូចជាចាសម្រាប់ផលិតកម្មត្រឹមតែប៉ុណ្ណេះសិនចាស់ណាចានេះខ្ញុំសូមត្រឡប់ងាកមកសួរអំពីអត្ថប្រយោជន៍របស់រុំឬក៏ញោនេះវិញចាព្រោះថាបងអ្នកផលិតអញ្ចឹងបងប្រកាសដឹងណាចាចាអញ្ចឹងគឺជម្រាបជូនថាអត្ថប្រយោជន៍របស់មរុំញោផងថាវាអាចជួយសុខភាពរបស់យើងបែបណាខ្លះហើយព្យាបាលទៅលើភាពជំងឺយ៉ាងណាដែរបាទបាទបងបាទអរគុណច្រើនបងតាក់ទងមួយសំណួរនេះ
ចំពោះម្រុំខ្ញុំចាត់ទុកថាម្រុំគឺជាបន្លែសម្រាប់ទ្រទ្រង់សុខភាពបងចាគឺជាបន្លែដូចជាស្ដេចបន្លែដោយសារនៅក្នុងហ្នឹងវាសម្បូរទៅដោយវីតាមីនជាច្រើនលើសពីបន្លែដទៃបងគិតថាការ៉ុតសម្បូរណាស់វីតាមីន A ប៉ុន្តែម្រុំលើសពីការ៉ុតរហូតដល់10ដងបាទដូចជាជាតិកាល់ស្យូមនៅក្នុងទឹកដោះគោបងពិសាទឹកដោះគោថាសម្បូរណាស់កាល់ស្យូមចាស់ចាស់ក្តីបាទម្រុំច្រើនជាងទឹកដោះគោរហូតដល់ទៅ17ដងនៃកាល់ស្យូមបាទអញ្ចឹងគាត់ពិសាម្រុំតែប៉កែវស្មើគាត់ពិសាទឹកដោះគោរហូតដល់ទៅ7ដងប៉កែវហ៎អាហ្នឹងបើសិនគេធៀបមកវិញហើយចំពោះជាតិដែកនៅក្នុងស្ពៃដែលគេថាសម្បូរណាស់ជាតិស្ដែកឬមកតកួនណាបងចាប៉ុន្តែម្រុំនេះច្រើនជាងតកួនរហូតដល់ទៅ25ធងបាទអញ្ចឹងលក្ខណៈនៃការជួយបងម្រុំគេហៅថាជួយដោយប្រយោលមិនមែនជួយដោយទៅតលទេណាបងអញ្ចឹងគាត់មានបញ្ហាជាមួយនឹងរោគឆ្អឹងគេហៅពុកឆ្អឹងក្តីខ្សោយឆ្អឹងក្តីក៏ម្រុំអាចជួយគាត់បានទៅលើក្រពះពោះវៀនដោយសារនៅក្នុងម្រុំវាសម្បូរដោយ fiber ដែរបាទអញ្ចឹងគាត់ជួយទៅដល់ក្រពះពោះវៀនមានគាត់មានបញ្ហាជាមួយនឹងការសម្រានមានបញ្ហាជាមួយនឹងខួរក្បាលដែលគាត់គិតច្រើនគេថាគ្រោះ stress បងបាទម្រុំក៏អាចជួយគាត់បាននៅក្នុងនេះសំខាន់បំផុតនៅក្នុងម្រុំមាន antioxidant បងបាទគេហៅថាធម្មធាតុសម្រាប់ប្រឆាំងជាមួយពពួករ៉ាឌីកាល់សេរីអញ្ចឹងគាត់អាចដកទៅលើជាតិខ្លាញ់ទៅលើជាតិអាស៊ីតដែលមាននៅក្នុងខ្លួនគាត់ហើយគាត់អាចដើរតួធ្វើជាអាំងស៊ីលីនបាទដើម្បីគ្រប់គ្រងជាតិស្ករនៅក្នុងឈាមរបស់គាត់ចំពោះអ្នកដែលមានរោគលើសឈាមរោគទឹកនោមផ្អែមហើយនិងរោគដែលឈឺស្លាក់ដៃស្លាក់ជើងបាទអញ្ចឹងអ្នកដែលទឹកនោមផ្អែមម្រុំដែលគាត់ពិសាម្រុំទៅមិនមែនព្យាបាលរោគទឹកនោមផ្អែមតែម្ដងទេប៉ុន្តែធ្វើឲ្យតុល្យភាពក្នុងឈាមរបស់គាត់នឹងមានលំនឹងអត់មានឡើងអត់មានចុះអញ្ចឹងធ្វើឲ្យរបស់គាត់មានរូបទឹកនោមផ្អែមរបស់គាត់ហ្នឹងអាចនឹងមិនបានជាផ្សះតែម្ដងប៉ះកាត់បន្ថយច្រើនយូរមែនទែនបាទបើថាឲ្យយើងរំព្យាបាលឲ្យជាតែម្ដងចំពោះអ្នកទឹកនោមផ្អែមគឺអត់តន់ឡើយទេបងបាទដោយសារយើងខូចនៅកំពេញអាំងសេលីនរបស់យើងនឹងការផលិតសារពាង្គកាយយើងណាអញ្ចឹងគាត់តាមរំទៅអាចជួយបន្ថែមបាទដូចចំណុចហ្នឹងចា៎ហើយទី2នេះចំពោះទឹកញោវិញគឺខ្លាំងបំផុតខ្ញុំជួបខ្លួនឯងព្រោះខ្ញុំអ្នកធ្វើចកាដែរចា៎បាទមកវិញគឺខ្ញុំហូបមកកូនកៅអញ្ចឹងពេលដែលកាប់ដីក្តីឡើងដើមឈើក្តីគឺវាឈឺខ្លួនប្រាណាស់ចា៎ខ្ញុំហូបទៅគឺបាត់បាត់ការឈឺចាប់នៅក្នុងគ្រៀងកាយអញ្ចឹងខ្លាំងបំផុតទៅលើអ្នកដែលគាត់មានបញ្ហាជាមួយឆ្អឹងឆ្អែងឈឺឆ្អឹងឆ្អែងឈឺតាមស្លាក់ដៃស្លាក់ជើងឬមួយក៏គាត់ឈឺខ្លួនណាបងបាទចា៎ទី1ទី2ចំពោះទឹកញោនេះគឺជួយទៅលើការបណ្ដេញជាតិពុលនៅក្នុងរាងកាយបាទពេលដែលបងពិសាទៅគឺអាចនឹងគេហៅថាមានប្រតិកម្មមួយចំនួនគឺគាត់សៀបសៀបដៃគាត់ក្តៅចុងដៃក្តៅចុងជើងគាត់អាចនឹងបែកញើសចេញមកតាមឆ្អឹងខ្នងតែម្ដងបាទនេះថាវាចាប់ដើមបញ្ចេញនូវជាតិពុលដែលមាននៅក្នុងខ្លួនយើងនឹងឯងហើយចំពោះទឹកញោនេះគឺមានសារធាតុផ្សះខ្ពស់នៅក្នុងនេះអញ្ចឹងគាត់អាចបើសិនជាមានលបួសមានអីក្តីបងអាចលាបទៅលើស្នាមលបួនគឺឆាប់ជាបាទគឺឆាប់ជាអញ្ចឹងខ្លាំងបំផុតសិនជួយដល់សម្រួលដល់ក្រពះពោះវៀនហើយជួយកាត់ទៅលើជាតិស្ករជាតិអាស៊ីតដូចគ្នាដែរនៅពេលដែលគាត់មានបញ្ហាលើឈាមរោគទ្រលឹងផ្អែមបាទអាហ្នឹងទឹកញោក៏អាចជួយបានប៉ុន្តែចំពោះទឹកញោមួយគឺហាមទៅលើស្ត្រីដែលគាត់ពោះពោះបាទដែលមានផ្ទៃពោះហើយនឹងអ្នកជំងឺដែលគាត់លាងកលៀតហ្នឹងបងគេហៅថាលាងឈាមអ្នកជំងឺលាងឈាមមកគឺអត់ឲ្យពិសាទេព្រោះថាមូលហេតុអីនៅក្នុងទឹកញោនគឺវាមានជាតិម៉ាញ៉េស្យូមបងម៉ាញ៉េស្យូមខ្ពស់បំផុតអញ្ចឹងទៅពេលគាត់ពិសាទៅធ្វើឲ្យគាត់មានផលវិបាកនៅពេលដែលគាត់ទៅឆ្លងទន្លេបាទបាទអញ្ចឹងចំពោះស្ត្រីដែលគាត់ពោះពោះហើយក៏ដូចជាអ្នកដែលលាងឈាមបាទលាងឈាមគឺអត់អាចពិសាបានទេបាទអរគុណមែនតើដែលបានជួយជំរាបជូនពីអត្ថប្រយោជន៍ទាំងអស់នេះបាទបងបាទពេលខ្លះអ្នកដែលគាត់ប្រាស់ប្រាស់គាត់ដឹងគាត់ដឹងបាទចាពេលខ្លះជួនកាលទៅគាត់លឺតែតតាមគេអញ្ចឹងទៅពីថាឧទាហរណ៍ថាអ្នកជំងឺហ្នឹងគាត់មានបញ្ហាឈឺឆ្អឹងឈឺឆ្អែងឬឈឺស្លាក់អញ្ចឹងគាត់ពិសាគាត់មានការមានគោធូរស្បើយបាទបាទថាស្រួលខ្លួនអីអញ្ចឹងគាត់ជួយជំរាបជូនតតគ្នាចាអញ្ចឹងសម្រាប់កម្មវិធីរបស់យើងថ្ងៃនេះទៅឆ្លៀតឱកាសដែរចង់ជួបជាមួយបងហើយដើម្បីជំរាបជូនពីអត្ថប្រយោជន៍បាទបងបាទអ្នកដែលគាត់ប្រាស្រ័យផងចាព្រោះថាកុំបារម្ភតកតងទៅនឹងការប្រើប្រាស់នៅវត្ថុបែបលក្ខណៈបែបធម្មជាតិទេណាចាផលិតផលបែបធម្មជាតិហ្នឹង
tụi bây chỉ miên pha pha qua sẽ sao có biết cô miên tích tụi bóng khót mình tên chà chúng ta cứ miên tạm đòn chà ốc con là lấy đi anh kim trọng đang một than tái cái pu sập cam bóng bóng sập ngày ní dương phần lật lại là bạn thòm chuyện nâng hai đôi tham miên ca nuông trên tài khang cao và tên thích cao bị lụn không tìm sáng miên bóng bà dương miên nuông trên tài khang cao tôi chia một rung chứ vận tải ca nuông trên bò dương ní vì mình miên chia lẹt là trung thị thôm thế và còn là chia lẹt là cru xa dương cứ thay thì lẹt là cru xa chứ còn cho tâm lòng tâm đậm thấy cái lâu ấy đến bóng bà nhưng còn toàn miền bàn từ tù bàn cà bình dục bị hàng cài từ cầm hôn thôm thôm này còn chọc màu bình dục tôn cho mùa dương và chia tình rộp tàu cho mùa là dương lại thì bàn trong những vừa nít dương hai tháng vừa chia lẹ cái nạc rô xa có tình như lẹ cái nạc rô xa còn cho chạy bò bồn được một phe cốt còn độ tích tích tương ai là bây bàn rồi dần họ thả chẳng được các bạn đấy bạn và tại chúng tôi tự nhớ những bàn nôm tranh từ từ khá hời từ hàng cái đấy đây là miền bông ôn cái đấy nó còn ở vô từ luôn nó còn hàng mà khoát hàng chạy chạy và to vận tải tour chẳng mấy cái dương miền cũng đặt lại đây cụ đại bỏ dương cứ ở toàn đo cũng đặt đại dương chọn bàn rồi thì bà đúng không đại bà sầm sầm bà dương đây chỉ tầm chập nam đại thì chập nam bạn nhớ tầm chập nam một cha phải pi chân ở nước nông nô đại bông cây pi ca phần lật mà rôm rồi chỉ ca phần lật này tự nhớ ta miền đo chỉ sẽ cả sự bà cam ấy bản thay lưu tiền nâng tiền tế nhóm ở toàn miền này bổng sự bà cam xem chất phê chở này dương miền cả phần lật hay nâng luộc lật phò là phần nâng ai và ta tiện tổ một sự bà cam xem thiết còn chỉ cả cất lại chứ còn toàn bản với cả ăn được bọn chà.